ប្រើថ្មិញលេខ2ហើយអ្នកនរគ្នាបាទឥឡូវយើងមកធ្វើការកេបជាមួយនឹង snap ម្ដងទៀតបាទពីព្រោះអីនៅពេលដែលយើងប្រើថ្មិញលេខ2គឺយើងមិនអាចកំណត់សក់ឲ្យបានទាំងអស់ទេហេតុនេះហើយគឺខ្ញុំមកប្រើ snap បាទខ្មៅដើម្បីធ្វើការកេបសក់ទាំងអស់គ្នាជំហានបន្តដែលយើងត្រូវប្រើទៀតគឺយើងមកកំណត់ជាមួយនៅផ្នែកខាងក្រោមជាមួយនឹងការប្រើទៅនៅបាសឈូសឬក៏ຂະຫນាត់លេខ1ដើម្បីធ្វើការកំណត់ផ្នែកខាងក្រោមទាំងអស់គ្នាបាទអ្នកទាំងអស់គ្នា